ចានេះគឺជាផ្លូវខ្មែរធ្វើបានកាត់តាមបណ្ដោយឆ្នេរសមុទ្រខេត្តព្រះសីហនុដែលជាផ្លូវថ្មីកាត់លើភ្នំតែម្ដងតាមពិតទៅត្រូវទៅមើលផ្លូវដើមឈើចាំស្នេហ៍នោះទេប៉ុន្តែចូលមិនបានក៏បកត្រឡប់មកវិញកាត់តាមផ្លូវខ្មែរធ្វើបាននេះចាដែលយើងមើលឃើញនោះគឺសមុទ្រចាទឹកសមុទ្រឡឡហើយលហឹមយ៉ាហើយដែលយើងធ្វើដំណើរលើរថយន្តក្រុងនេះគឺនៅលើភ្នំតែម្ដងផ្លូវនេះណាចាដែលនោះតភ្ជាប់ពីឆ្នេរអូសជាទៀលឆ្នេរអូត្រេសមករហូតដល់ទីនេះហើយយើងរហូតទៅដល់ឆ្នេររៀមចាបងប្អូនទាំងអស់គ្នាមួយរឿងនៃចម្លែកដែលខ្ញុំធ្លាប់ឃើញឥឡូវឃើញចង់ឲ្យអ្នកទាំងអស់គ្នាឃើញដែរអញ្ចឹងណាអាឆ្វេងដៃនេះគេហៅថាភ្នំដល់លើភ្នំភ្នំលើភ្នំចាហើយដែលយើងមើលឃើញនេះគឺភ្នំដែលតាមបណ្ដោយឆ្នេរសមុទ្រនឹងផ្ទាល់តែម្ដងហើយឥឡូវនេះកំពុងតែសៀចុះពីលើភ្នំមកវិញហើយនោះដែលយើងមើលឃើញខ្មែរធ្វើបាននោះគឺនៅលើភ្នំអាមាញ់ណាចាខានមកតែ4-10ឆ្នាំសោះផ្លូវតាមឆ្នេរសមុទ្រនេះគឺប្លែកច្រើនមែនតើ